ពេលសោះវាអញ្ចឹងមាន serial ហ្នឹង set up អញ្ចឹងបើកមក copy serial copy មកស្ដាមកុក copy copy មកថតចម្លងអាចបិទចោលក៏បានកុំឲ្យសង្ស័យបិទចោលបន្ទាប់មកដល់បើ click 2ដងទៅលើសោះនេះអញ្ចឹងមកតាមនិច accept និច មកដល់កន្លែងនេះទីគុណខាស់ serial ចូលលុចទៅនឹងមកហាខាងលើមិនបាច់ខ្វល់មួយវាដាក់អក្សរមកទួលពីទួយវាទៅអក្សរអង់គ្លេសណាដាក់ AAWAO ឲ្យចោលអញ្ចឹងទៅឲ្យតែមានប្លោះប្លោះវាអញ្ចឹងហ្នឹងបានហើយសំខាន់អានេះ serial របស់វាឲ្យមានយ៉ាងអត់មានអត់ទៅមុខទេហើយនិចនេះកន្លែងពិសេសដែរគុណមើលឲ្យមែនតើកន្លែងហ្នឹងណាតែដែរគុណច្រឡំអូខេនោះអត់ចូលកម្មវិធីដល់ Photoshop ដាច់ខាតអត់ចូលទេដំឡើងថ្មីតធ្វើត្រូវទៀតបន្តចូលចឹងមកកន្លែងនេះត្រូវប្រយ័ត្នតិចមកដល់កន្លែងនេះដែលគុនឃើញ file មាន program file program file គុន 86A ឬក៏អីហ្នឹងគឺដែលគុនចូលហ្នឹងមកណាតែបើ click ចូលអាទី2នេះអាចចូលអាទី1ទេណាចូលអាទី2តែបើម៉ាស៊ីនដែលគុន 32 bit វាអត់មានមក2ចឹងនេះវាមកតែ1ទេអញ្ចឹងគុនចូលតែ1មកបានហើយប៉ុន្តែបើម៉ាស៊ីន 64 bit វាមាន2មាន program file ធម្មតានិង program file 32 bitអញ្ចឹងវាយកអាក្រោមនេះមកនេះអាក្រោមនេះដល់ click 2ដងមកអញ្ចឹងវាចូលមកចូលមកអញ្ចឹងដល់បើ click លើពាក្យ adopt 2ដងទៀត2ដងសិតទៅ2ដងអញ្ចឹងហើយចូលមកក្រោមមកមើលពាក្យមួយឈ្មោះថា adopt photoshop cfi ចុច2ដងទៀតរួចមើលពាក្យតែមួយឈ្មោះថា plug in ចុច2ដងទៀតបានយកពាក្យថា o k អញ្ចឹងបានគ្រូថាញ៉ៃញ៉ៃណាឥឡូវ finish មកហើយហើយបាទណោឡើងវិញហើយធ្លាប់មានហើយបើសិនគ្រូធ្លាប់មានអញ្ចឹងវាប្រាប់ថាមានហើយអញ្ចឹង